ជាបឋមខ្ញុំប្រកាសថាខ្ញុំបាទខំវាសនាសូមលំអោនកាយក៏ប្រៃបង្គំប្រគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជីវិតមាននៅទីនេះជាទីគោរពសក្ការៈសូមគ្រប់បងប្អូនក្មួយៗលោកតាលោកយាយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានខ្ញុំសូមរំលឹកបងប្អូនអំពីលក្ខណៈរបស់ចលនាយើងចលនារបស់យើងគឺជាបដិវត្តស៊ីជម្រៅមួយនៅក្នុងសង្គមជាតិរបស់យើងដើម្បីឲ្យបងប្អូនផ្លាស់ប្ដូរទៅតាមអ្វីដែលពួកយើងចង់នាំបងប្អូនទៅផ្លាស់ប្ដូរពួកយើងតែងតែផ្ដល់នៅហេតុផលប្រកបទៅដោយការពិចារណាដោយយកបញ្ញាញាណក្នុងលក្ខណៈជាមនុស្សមកត្រួតពិនិត្យអ្វីដែលយើងត្រូវការផ្លាស់ប្ដូរបើសិនជាគ្មានការផ្លាស់ប្ដូរផ្នត់គំនិតទេអ្វីក៏គ្មានការផ្លាស់ប្ដូរដែរនេះគឺជាបដិវត្តស៊ីជម្រៅមួយនៅក្នុងសង្គមជាតិរបស់ពួកយើងក្នុងការពន្យល់ថាតើហេតុអ្វីបានបងប្អូនគួរផ្លាស់ប្ដូរពួកយើងតែងតែផ្ដល់នៅហេតុផលជៀសវាងការទាញបងប្អូនឲ្យមកតាមយើងដោយប្រាសចាកហេតុផលនេះគឺជារបៀបនៃការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដែលយើងហៅថាសទ្ធាកាលណាអ្នកស្ដាប់ប្រកបដោយហេតុផលអ្នកមានសទ្ធាជ្រះថ្លាក្នុងរឿងអស់នេះមានមនុស្សច្រើនណាស់ដែលពួកគេបានស្ដាប់រួចហើយគេហ៊ានប្រឆាំងបរិស្ថានជុំវិញដែលនៅក្នុងនោះរួមទាំងឪពុកម្ដាយរបស់គេផងពីព្រោះគេមានសទ្ធាគេស្ដាប់យល់នៅពាក្យសម្ដីដែលពួកយើងបានផ្ដល់ទៅឲ្យគេគេបានយល់យ៉ាងច្បាស់ដោយខ្លួនគេចំណេះដឹងបែបហ្នឹងមិនមែនជាចំណេះដឹងរបស់អ្នកនិយាយតទៅទៀតទេគឺជាចំណេះដឹងរបស់អ្នកស្ដាប់ហើយពីព្រោះវាបានទៅជាការយល់របស់អ្នកស្ដាប់ផ្ទាល់ខ្លួនហើយនេះគឺជារបៀបនៃការផ្ទេរចំណេះដឹងដែលពួកយើងបានរកឃើញទៅដល់អ្នកស្ដាប់ជារបៀបដែលព្រះសម្មាសម្ពុទ្ធលោកផ្ទេរចំណេះដឹងដែលព្រះអង្គត្រាស់ដឹងទៅកាន់បរិស័ទរបស់លោកពួកយើងចង់ឲ្យមានការផ្លាស់ប្ដូរនៅក្នុងសង្គមជាតិរបស់ពួកយើងដោយចាប់ផ្ដើមពីការផ្លាស់ប្ដូរកាយយល់ផ្លាស់ប្ដូរចិត្តប៉ុន្តែយើងមិនទាញឬសង្កត់ឲ្យបងប្អូនមកតាមយើងដោយប្រាជ្ញាការពន្យល់ឲ្យបងប្អូនយល់ពីហេតុផលកើតសទ្ធាជ្រះថ្លាទេពួកយើងកំណត់ថាចលនារបស់យើងគឺជាបដិវត្តស៊ីជម្រៅនៅក្នុងសង្គមជាតិរបស់ពួកយើងកិច្ចការនេះណាបងប្អូនបើសិនជាយើងឥតធ្វើឥតមានពីណាធ្វើទេនៅក្នុងសង្គមជាតិរបស់យើងបើយើងឥតធ្វើឥតមានជនជាតិណាមកធ្វើឲ្យយើងទេបងប្អូនត្រូវពិចារណាឲ្យឃើញដោយខ្លួនឯងពួកយើងយើងយល់ថាអញ្ចឹងបើយើងមិនចាប់ដើមធ្វើដោយខ្លួនយើងទេឥតមានពីណាមកធ្វើឲ្យយើងទេសង្គមខ្មែរគឺនៅតែប៉ុណ្ណឹងគឺប្រជាប្រដ្ឋចែកជើងគ្នារកកន្លែងរស់រៀងរៀងខ្លួនទីបំផុតណាការដែលបងប្អូនចង់បានសេចក្តីសុខដោយបែកគ្នាទៅរកសេចក្តីសុខរៀងរៀងខ្លួនណាទីបំផុតគឺបងប្អូនបានដូចក្នុងស្ថានភាពបែបហ្នឹងគឺរស់នៅដូចសមោចនៅលើភ្លើងអញ្ចឹងអ្នកណាខ្លាំងអ្នកនឹងឈ្នះទៅហើយសង្គមរបស់យើងបើសិនជាយើងមិនទប់ស្កាត់ទេណាបងប្អូនវាទៅក្នុងផ្លូវហ្នឹងជារៀងរហូតពីព្រោះអ្វីពីព្រោះមានមនុស្សច្រើនណាស់ដែលគេគិតឃើញថាអត់មានពីណាអាចជួយកែសង្គមរបស់យើងបានទេនៅក្នុងស្ថានភាពដែលយើងចេញមកនេះប្រជាប្រដ្ឋខ្មែរយើងមួយចំនួនគាត់យល់ថាអត់មានពីណាជួយសង្គមខ្មែររបស់យើងបានទេប៉ុន្តែពួកយើងឲ្យតែបងប្អូនស្ដាប់ពួកយើងយល់ថាក្នុងដំណាក់កាលណាក៏ដោយក៏យើងអាចរកផ្លូវឃើញដែរយើងមិនអាចដេកស្លាប់បានទេយើងជាមនុស្សយើងមានធម្មសញ្ញាយើងអាចត្រេះរិះពិចារណាទោះបីក្នុងស្ថានភាពណាក៏ដោយក៏ត្រូវតែមានដំណោះស្រាយសមរម្យក្នុងស្ថានភាពនោះដែរពួកយើងយើងចង់ឲ្យមានការផ្លាស់ប្ដូរទូទៅក្នុងសង្គមខ្មែរឲ្យទៅជាការផ្លាស់ប្ដូរដ៏ប្រសើរដោយចាប់ផ្ដើមពីការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាប្រដ្ឋថ្ងៃនេះខ្ញុំចង់ទាញអារម្មណ៍បងប្អូនទៅសង្កេតលក្ខណៈរបស់មនុស្សជុំវិញពិភពលោកជាទូទៅបងប្អូនចាំមើលចុះ
បងប្អូនរៀនសង្កេតរៀនត្រេះរិះរៀនពិចារណារៀនកត់សម្គាល់បងប្អូននឹងរកឃើញសេចក្តីពិតនៅក្នុងធម្មជាតិនេះពួកយើងបានសង្កេតឃើញមនុស្ស4ពួកនៅក្នុងពិភពលោកនេះបងប្អូនសង្កេតពិចារណាមើលតើមនុស្ស4ពួកហ្នឹងបងប្អូនស្ថិតនៅក្នុងមនុស្សពួកណាមនុស្សមួយពួកនោះគឺជាមនុស្សដែលដងហើយហៅការជួយពីពិភពលោកខាងក្រៅរស់នៅគឺចាំតែគេជួយមកមិនមែនតែប្រទេសខ្មែរយើងទេជុំវិញពិភពលោកជាពិសេសគឺទ្វីបអាហ្វ្រិកសម្បូរមនុស្សដែលដងហើយហៅគេជួយគឺជាប្រភេទមនុស្សមួយក្រុមដែលរស់នៅស្ទើរស្មើសត្វដេរឆានបងប្អូនគឺចាំតែដងហើយហៅអ្នកដទៃទៅជួយសង្គ្រោះចង់យ៉ាប់ជាងសត្វដេរឆានផងបងប្អូនពីព្រោះសត្វដេរឆានណាវាអាចរកស៊ីខ្លួនវាបានប៉ុន្តែមានមនុស្សមួយក្រុមក្នុងពិភពលោកនេះគឺថាកើតមកដងហើយហៅតែការសង្គ្រោះពីអ្នកដទៃមកគាត់ទៅរងញាត់កាពះខ្លួនឯងហ្នឹងក៏អត់បានផងរកតែវិធីដោះស្រាយបញ្ហាជីវិតរបស់ខ្លួនឯងឥតបានផងនេះគឺជាប្រភេទមនុស្សមួយក្រុមទៅក្នុងពិភពលោកនេះមានមនុស្សមួយក្រុមទៀតអាចដោះស្រាយបញ្ហាខ្លួនឯងបានប៉ុន្តែគឺជាមនុស្សដែលគិតយករួចតែខ្លួនអញ្ចឹងទៅរស់នៅឆ្ងាយពីអ្នកដទៃអញ្ចឹងទៅធ្វើម៉េចឲ្យតែរួចខ្លួនអញ្ចឹងទៅបងប្អូនពិចារណាមើលបើគ្មានយើងមកក្នុងពិភពលោកនេះណាសោះអីនឹងមានបញ្ហាត្រូវដោះស្រាយវាអត់មានបញ្ហាត្រូវដោះស្រាយហ្មងណាបើបងប្អូនបកកើតកូនមកហើយគ្រាន់តែលាក់កូននៅក្នុងកន្លែងមួយដើម្បីឲ្យវារកស៊ីឲ្យវារួចខ្លួនវាបងប្អូនបកកើតកូនមកធ្វើអីបងប្អូនពិចារណាមើលបើស្ងាត់ជាបងប្អូនមានកូនប្រភេទហ្នឹងបងប្អូនសប្បាយចិត្តទេកូនណាដើរគិតគិតធ្វើម៉េចឲ្យតែរួចខ្លួនយើងទៅបកកើតកូនមកធ្វើអីបងប្អូនពិចារណាមើលអីល្ងឹតអីល្ងឹតយ៉ាងនេះល្ងឹតទាំងថ្ងៃហ្មងអត់ញឹកបើកខួរក្បាលគិតពិចារណាអំពីការផលិតកូនបែកហៅកូនឲ្យគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនធ្វើម៉េចឲ្យតែរស់ខ្លួនយើងទៅមនុស្សប្រភេទហ្នឹងចាត់ទុកដូចឆ្លើងអញ្ចឹងបងប្អូនដូចព្រូនដូចតេញាដូចចំណែកលើសនៅក្នុងសង្គមគឺថាគាត់កើតមកយករួចតែខ្លួនបងប្អូនសង្កេតមើលតើបងប្អូននៅក្នុងក្រុមណានេះគឺជាប្រភេទក្រុមទី2ដែលមាននៅក្នុងសង្គមដល់ពេលប្រភេទទី3គេហៅពួកកាត់តម្រងពួកហ្នឹងគឺពួកឆ្លាតច្រើនតែពួកអ្នកចេះពួកអ្នកដឹងរៀនសូត្របានច្រើនពួកហ្នឹងគឺបុកតម្រងហ្មងស្អីក៏ដោយឲ្យតែបានមកអញគ្មានគិតរឿងទើសពីណាទេមិនមែនដោយក្រុមយករួចខ្លួនទេក្រុមយករួចខ្លួនគាត់មិនគិតរឿងជិះរឿងជាន់អ្នកដទៃទេប៉ុន្តែគាត់ធ្វើម៉េចសង្ងំសុខតែខ្លួនគាត់ទៅដល់ក្រុមទី3អត់អញ្ចឹងទេរស់នៅបៀតបៀនអ្នកដទៃគ្រប់បែបយ៉ាងឲ្យតែបានរស់មនុស្សអញ្ចឹងពលសត្វបែបសត្វយ៉ាងពលនឹងកិត្តិយសពលនឹងលោកសម្ភារៈពលនឹងសេចក្តីសុខពលនឹងលោកធម៌គ្រប់បែបយ៉ាងមនុស្សប្រភេទហ្នឹងបងប្អូនសង្កេតមើលក្នុងស្រុកខ្មែរសបួរនៅក្នុងអ្នកនយោបាយខ្មែរសត្វតពួកកាត់តម្រងហ្មងឲ្យតែមានឱកាសលូកបឹកហ្មងឲ្យតែមានឱកាសលូកបឹកហ្មងជុំវិញពិភពលោកសបួរណាស់មនុស្សប្រភេទហ្នឹងមនុស្សដែលមានចំណេះដឹងខ្ពង់ខ្ពស់ប៉ុន្តែយកចំណេះដឹងរបស់ខ្លួនទៅបំរើត្រឹមតែមហិច្ឆតារបស់ខ្លួននេះមនុស្សប្រភេទហ្នឹងកើតមកសម្រាប់តែបៀតបៀនអ្នកដទៃទេបងប្អូនបើសិនជាយើងពិចារណាអំពីជីវិតច្រើនណាបងប្អូនលោកដៃទៅបៀតបៀនអ្នកដទៃអត់បានទេពីព្រោះអ្វីពីព្រោះយើងមើលឃើញខ្លួនយើងនិងអ្នកដទៃដូចគ្នាបងប្អូនបងប្អូនមើលខ្លួនឯងតិចមើលពីក្បាលរហូតដល់ចុងជើងដូចឈុំកស៊ូមួយសម្រាប់ញាត់របស់ស្មោកគ្រោកអញ្ចឹងព្រឹកឡើងញាត់ចូលទៅក្នុងពោះហ្នឹងរួចហើយចេញទៅវិញទាំងគេទាំងយើងដូចគ្នាគ្រាន់តែអ្នកខ្លះប៉ូលីខាងក្រៅហ្នឹងឲ្យរៀងស្អាតបន្តិចទៅប៉ុន្តែបើស្នាជាឈើពីរបីថ្ងៃអាស្អាតហ្នឹងណាបវរកញ្ញាក៏មកមើលមិនបានផងវាអស់អាសម្រស់ហ្នឹងទៅណាបើមើលពីលើដល់ក្រោមបងប្អូនដូចឈុំកស៊ូមួយសម្រាប់ញាត់របស់ស្មោកគ្រោកអញ្ចឹងមានញាត់ដុំថ្មបានទេណាបើញាត់ដុំថ្មបានស្ូវស្អុយទេញាត់សិនរបស់ស្មោកគ្រោកហ្មងតាំងពីព្រឹកឡើងរហូតដល់ដេកវិញគឺអញ្ចឹងប៉ុន្តែបងប្អូនមើលមុខបងប្អូនមើលមុខមនុស្សខ្លះមើលអាឈុំ
បងប្អូនចិត្តនោះក៏កើតមហាសានក៏កើតទៅទៀតរស់នៅចាំតែបៀតបៀនអ្នកដទៃទេបងប្អូនចាំតែបៀតបៀនអ្នកដទៃទេបើស្ណាត់តែយើងពិចារណាអំពីជីវិតរបស់យើងរកហាមាត់រកលូកដៃរកធ្វើសកម្មភាពនាំឲ្យអ្នកដទៃឈឺចាប់មិនបានទេបើគេឈឺចាប់ជារឿងរបស់គេតែចេតនារបស់យើងគឺអត់មានតែហ្មងណាពីព្រោះយើងមើលឃើញខ្លួនយើងក៏ដូចអ្នកដទៃដែររស់ក្នុងលោកនេះព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាកើតមកជាទុកហ្មងបើយើងក៏ជាទុកគេក៏ជាទុកហេតុអ្វីបានមិនអោបកសោបគ្នាដើម្បីរស់អត់បានសេចក្តីសុខមុននឹងយើងស្លាប់លាចាកពីផែនដីទៅអត់អញ្ចឹងនេះបៀតបៀនគ្នាបើពេលណាយើងប្រចាំណាមពីខ្លួនយើងច្រើនឃើញតែខ្លួនយើងដូចជាធុងកស៊ូមួយសម្រាប់តែញាត់របស់ស្មៅគ្រោកអញ្ចឹងគេក៏អញ្ចឹងដែរពេលណាបងប្អូនយល់ពីតម្លៃរបស់ខ្លួនយល់ពីសេចក្តីត្រូវការរបស់ខ្លួនបងប្អូនអង្គុយមើលពីសេចក្តីត្រូវការរបស់អ្នកដទៃដូចគ្នាគ្មានខុសទេមិនត្រឹមតែក្នុងក្របខណ្ឌរបស់មនុស្សទេសូម្បីតែក្របខណ្ឌក្នុងសត្វដែលរឆានក៏នៅតែក្នុងន័យបែបហ្នឹងដែរបើស្នាជាបងប្អូនអង្គុយសម្លឹងយូរយូរបងប្អូនពង្រីកសេចក្តីអាណិតអាសូរស្រឡាញ់ចិត្តលែងចង់បៀតបៀនអ្នកដទៃហ្នឹងកើតមានឡើងហ្មងបងប្អូននឹងឃើញសារៈសំខាន់របស់ធម្មជាតិជុំវិញចំពោះខ្លួនរបស់បងប្អូនបងប្អូនមើលយូរយូរស្អីក៏ស្រស់បំព្រងដែរក្នុងពិភពលោកនេះឆ្កែកើតឡើងក៏ដើម្បីបំរើធម្មជាតិហ្នឹងគោក្របីជ្រូកមាន់ទាសត្វព្រៃទាំងអស់រួមទាំងមនុស្សកើតឡើងដើម្បីលំអធម្មជាតិទាំងអស់ហេតុអ្វីបានជាយើងមិនអោបកសោបគ្នាដើម្បីរស់បើស្នាជាយើងធ្លាក់ចិត្តមិនដល់អាណិតអាសូរដេរឆានមិនបានអីក៏មនុស្សផងគ្នាដែរបងប្អូនប៉ុន្តែបងប្អូនមើលមើលបៀតបៀនគ្នាជុំវិញពិភពលោកបៀតបៀនគ្នានោះមហាបៀតបៀនហើយធុងកស៊ូទាំងអស់ហ្នឹងក៏អាក្រក់ម្ល៉េះញាត់តែរបស់ស្មៅគ្រោកអញ្ចឹងហើយចិត្តហ្នឹងវាអាក្រក់នោះមហាអាក្រក់មនុស្សរងការឈឺចាប់ច្រើនណាស់បងប្អូនក្នុងពិភពលោកបងប្អូនអង្គុយសង្កេតមើលហើយពួកអ្នកមានកម្លាំងបៀតបៀនអ្នកដទៃបងប្អូនភាគច្រើនសុទ្ធសឹងតែជាមនុស្សដែលមានសញ្ញាបត្រខ្ពង់ខ្ពស់មានលុយច្រើនទៅទៀតមនុស្សដែលបៀតបៀនអ្នកដទៃហ្នឹងបងប្អូនមើលយូរយូរមិនដឹងធុងកស៊ូមួយហ្នឹងកើតជំងឺអីលុយគាត់ជូនការសល់រាប់រយលានស៊ី4 10ជីវិតស៊ីមិនអស់ទេប៉ិនមិនដឹងគាត់កើតជំងឺអីធុងកស៊ូមួយហ្នឹងដឹងគេពីបង្កក់ហ្នឹងថាងាប់គេងាប់ឯងទាំងអស់ឲ្យឈួតតែលុយគាត់សល់ប្រមាណរាប់រយលានដឹងគាត់កើតជំងឺអីធុងកស៊ូមួយហ្នឹងឆ្ងល់ទេមកគាត់ដើរដេញគេដេញឯងចឹងទៅណាយកដីគេកាត់ចាក់គេជីកជន់គេសត80យ៉ាងមិនដឹងជាកើតជំងឺអីលុយគាត់ហ្នឹងដេកតែស្ងៀមហ្នឹងក៏គាត់ស៊ីមិនអស់ដែរមិនដឹងជាស្អីទៅបាំងខួរក្បាលគាត់នឹងឲ្យគិតមិនយល់តតសោះហើយហូបតិចជាងយើងទៀតបងប្អូនអ្នកមានទីមិនចូលទេលវលគិតនេះគិតនោះទីមិនចូលទេយូរយូរទៅព្រឹកឡើងអង្គុយគិតមិនដឹងស៊ីអីសាមញ្ញស៊ីហ្នឹងហើយថ្ងៃហ្នឹងដឹងស៊ីអីទៀតស៊ីមកចាប់មកចាប់ទេមិនដឹងជាស្អីទៅបាំងមុខគាត់មិនឲ្យគាត់គិតឃើញមានលុយ100 200លានហើយហ្នឹងហើយអាយុ60 70ហើយហ្នឹងណាបងប្អូនមិនដឹងជាគាត់រកស្អីគាត់ទៀតកើតជំងឺខ្វះជំងឺក្រនឹងតែមកក្នុងពិភពលោកមានមនុស្សមួយក្រុមហ្នឹងគេហៅពួកកាត់តម្រោះពួកដែលកើតឡើងសម្រាប់តែជិះជាន់ធ្វើបាបអ្នកដទៃជុំវិញពិភពលោកហ្នឹងមិនតែក្នុងស្រុកខ្មែរទេតបូនណាស់មនុស្សអញ្ចឹងនេះគឺជាប្រភេទក្រុមទី3ដល់ពេលប្រភេទក្រុមទី4គេហៅប្រភេទមនុស្សចិត្តព្រះកើតមកឈឺឆ្អាតែរឿងអ្នកដទៃហ្មងមនុស្សអញ្ចឹងកើតមកមិនដឹងរឿងស្អីឈឺឆ្អាតែរឿងអ្នកដទៃតែហ្មងអាហ្នឹងកណើតវាកើតមកអញ្ចឹងណាមិនមែនថាអូមនុស្សដែលអត់បានទាន់ជួយអ្នកដទៃជារឿងធំដុំឲ្យបានពានរង្វាន់ពិភពលោកហ្នឹងមិនមែនជាមនុស្សដែលមានកំណើតជាកំណើតចិត្តព្រះណាមែនចឹងទេជួនកាលដោយសារគាត់ក្រឯងបើស្នាជាគាត់មានគាត់ជួយច្រើនជាងហ្នឹងឯងប៉ិនកំណើតហ្នឹងកំណើតជាមនុស្សចិត្តព្រះហើយនៅក្បែរខាងឈឺឆ្អើតែរឿងអ្នកដទៃក្នុងពិភពលោកមនុស្សអញ្ចឹងមានចំនួនតិចណាមនុស្សដែលបានណូបែលធំធំនៅលើពិភពលោកនាំមកគេដោយព្រះសម្មាសម្ពុទ្ធគឺមនុស្សប្រភេទហ្នឹងគឺមនុស្សចិត្តព្រះហ្នឹងឯងបងប្អូនមើលស្រុកខ្មែរពួកមនុស្សចិត្តព្រះ
ឹងមានចំនួនតិចដល់ពួកដែលធ្វើបន់ដើម្បីអញទៅសោកច្បាប់ធម្មជាតិឲ្យបានមកអញអានឹងបានច្រើនប៉ុន្តែបើពួកអ្នកយល់ថាធ្វើនឹងដើម្បីប្រយោជន៍ទាំងអស់គ្នាឬប្រយោជន៍អ្នកដទៃបើតាមតាខ្លួនអញមួយអាហើយបើតាអញក្រក៏ប៉ិតមែនណាប៉ិនអញខ្ជិលណាតស៊ូរបៀបនឹងវាវែងឆ្ងាយប៉ិននឹកដល់មនុស្សផងគ្នានឹកដល់កូនចៅចំនួនក្រោយនឹកដល់រឿងប្រយោជន៍របស់មនុស្សច្រើនគ្នាអើអញចេះតែព្រមធ្វើបើតាមតាខ្លួនអញអើយទោះបីក្រក៏ប៉ិននឹងក៏ដល់ខ្ជិលធ្វើនៅរឿងអស់ហ្នឹងអ្នកមនុស្សអញ្ចឹងគេហៅមនុស្សចិត្តព្រះមនុស្សមាន4ក្រុមហ្នឹងបងប្អូនយកទៅសង្កេតមើលក្រុមទី1គឺក្រុមត្រាច់ហៅគេជួយតរហូតក្រុមទី2មិនហៅគេជួយទេប៉ិនយករួចខ្លួនដល់ក្រុមទី3ក្រុមកាត់តម្រង់ក្រុមធ្វើម៉េចឲ្យតបានមកអញរៀនសតឲ្យបានសញ្ញាបត្រច្រើនប៉ុលពតចូលចាក់វាយចោលអានេះអញ្ចឹងប៉ុលពតមើលឃើញមុនគេពួកបញ្ញវន្តពួកបញ្ញវន្តនេះគឺលោតចុះលោតឡើងរហូតតែប្រយោជន៍ផ្ទាល់ខ្លួននេះកំរោឃើញពួកបញ្ញវន្តកាន់កំភ្លើងណាការពៀមៀកកភូមណាកំរោណាបបាតកម្មតិចតួចហ្នឹងបបាតកម្មຕ້ອງមើលតែអត់ងាប់អត់វាទៅហើយឲ្យតែគេទិញណាមកផ្លែកហ្នឹងលួតបាត់បដោយបាតកម្មបាតកម្មមើលតែឃើញមេបាតកម្មរៀងធំតិចគេទិញទៅប្រាច់បដោយពួកបញ្ញវន្តពួកលួតចុះលួតឡើងរកប្រយោជន៍ផ្ទាល់ខ្លួនបន្ទាប់មកទៀតពួកមូលធនពួកមូលធនណាពួកអ្នកមានធំធំហ្នឹងណាប៉ុលពតក៏មើលឃើញដែរពួកហ្នឹងពួកហ្នឹងបន់ឲ្យប្រសពកើតសង្គ្រាមឯងមានអ្នកខ្លះគេនិយាយថាម៉េចឯងតាំងពីស្រុកស្រួលមកប្រវាក់រស់ស៊ីតែហ្មងពួកនឹងគឺពួកឆ្លៀតឱកាសតែហ្មងទៅណាកំណត់កើតមកគឺជាកំណត់ឆ្លៀតឱកាសតែហ្មងបើបានស្រុកកើតសង្គ្រាមនឹងស្តុកអីវ៉ាន់លក់ឲ្យថ្លៃគឺដឹងតែពីជីកហើយជន់ឆ្លៀតឱកាសមើលតែឱកាសដល់ហ្នឹងគឺខាំងយកតែហ្មងកើតមកក្នុងពិភពលោកក៏ធ្វើបាបគេច្រើនណាស់ពួកអញ្ចឹងប៉ុលពតក៏មើលឃើញទៀតពួកអនុធនក៏អញ្ចឹងដែរពួកអនុធនច្រើននៅតាមឃុំតាមស្រុកពួកហ្នឹងច្រើននៅប្រដាក់ស្រាសជាមួយអ្នកស្រែកបិចកបុកហ៊ានចេះហ៊ានចុះបងចេះបងចុះនៅប្រដាក់តិចតួចហ្នឹងដល់ខែកៅប្រមូលយកមកហើយប៉ុលពតថាពួកហ្នឹងក៏ពួកឆ្លើងសង្គមណាស់ពួកឆ្លៀតឱកាសតែហ្មងជីកជន់គេមិនដែលជួយកសាងសង្គមទេសត្វងាយបានប្រយោជន៍ពីពួកហ្នឹងខ្លះដល់តាមរដ្ឋពុនណាបើតាមតែពួកហ្នឹងចិត្តល្អគ្មានសោះសោះពួកទោះបីជាធ្វើប៉ុនក៏ដើម្បីអញគ្មានតែជួយអាណាទេសត្វងាយឃើញជួយកាក់កបាតក្រហមចេះចុះចេះចុះហ្នឹងចង់រកប្រយោជន៍មកវិញទេមិនដោយសារសត្វបរោះឲ្យបងប្អូនទៅមើលបង់ទៅហើយហុចរបស់សំណោះដៃមិនចេះតែហុចកលែងដែលអត់បានប្រយោជន៍ត្រឡប់មកវិញទេមនុស្សប្រភេទហ្នឹងគឺសត្វតែក្រុមមនុស្សដែលកាត់តម្រង់ណារស់នៅមិនមែនធ្វើតែដើម្បីរស់ខ្លួនឯងទេណាដើម្បីរស់ខ្លួនឯងហ្នឹងគឺជីកជន់អ្នកដទៃហ្មងអ្នកក្រុមមនុស្សប្រភេទហ្នឹងដែលជាក្រុមពិបាកទុកទល់ខ្លាំងជាងគេបំផុតពីព្រោះពួកហ្នឹងច្រើនតែពួកមានបញ្ញាហ្នឹងក្រុមទី3ដល់ក្រុមទី4គឺក្រុមមនុស្សឈឺឆ្អាលនឹងរឿងអ្នកដទៃឈឺឆ្អាលរឿងគេតែហ្មងគេមិនជឿយើងទេក្រុមគិតប្រយោជន៍ផ្ទាល់ខ្លួនគេមិនជឿយើងទេវាថាវាមិនដែលអាណាធ្វើអីមិនចង់បានប្រយោជន៍ផ្ទាល់ខ្លួនអត់ទេបងប្អូនកំណើតកើតមកជាមនុស្សគិតរឿងអ្នកដទៃចឹងហ្មងបបាក់ភ្នែកបាក់ភ្នែកវាមិនចិត្តគិតតែរឿងអ្នកដទៃមនុស្សអញ្ចឹងមានចំនួនតិចណាស់ហើយកំណើតមកជាមនុស្សអញ្ចឹងហ្មងតាំងពីកូនតូចមកហ្មងគឺអញ្ចឹងហ្មងតាំងពីអ្នកក្រក៏ជាមនុស្សដែលមានចិត្តព្រះអញ្ចឹងដល់ពេលណែក្រោយមានលទ្ធភាពធំរហូតដូចជាព្រះសម្មាសម្ពុទ្ធអញ្ចឹងដូចជាអ្នកបានណូបែលពិភពលោកអញ្ចឹងចិត្តវាអញ្ចឹងហ្មងកើតមកក្នុងពិភពលោកនោះគឺអញ្ចឹងពួកនឹងជាទូទៅបងប្អូនមានកំណើតកើតជាមកគឺជាមនុស្សប្រភេទនឹងហ្មងមានកំណើតកើតមកគឺជាមនុស្សជួយឈឺឆ្អាលអ្នកដទៃហ្មងប៉ុន្តែដើម្បីសម្រួចឲ្យពួកនឹងរស់នៅក្នុងកំណើតជាអ្នកចិត្តព្រះនឹងជាមនុស្សជួយអ្នកដទៃនឹងដើម្បីសម្រួចចិត្តនឹងឲ្យកាន់តែមុតផ្លូវរបស់ព្រះសម្មាសម្ពុទ្ធគឺជាផ្លូវល្អបំផុតមិនមែនព្រះអង្គបដៅទេថាឲ្យយើងត្រូវរស់នៅចេះជួយគ្នាទេមិនមែនបដៅទេបងប្អូនគឺជាដំណើរនៃការរស់នៅស្របតាមច្បាប់ធម្មជាតិព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងច្បាប់ធម្មជាតិដើម្បីជួយសម្រួចពួកដែលមានចិត្តព្រះរស់នៅ
ៅចង់ជួយអ្នកដទៃចង់ធ្វើការងារដែលប្រះចាកភាពអាត្មានិយមឲ្យកាន់តែស្រួចទៅស្រួចទៅផ្លូវរបស់ព្រះសម្មាសម្ពុទ្ធមេរៀនរបស់ព្រះសម្មាសម្ពុទ្ធជួយច្រើនណាស់បងប្អូនជួយច្រើនណាស់ដើម្បីឲ្យមនុស្សរស់នៅស្របនឹងច្បាប់ធម្មជាតិបងប្អូនណាសប្ដងៃបងប្អូនខ្ញុំអាណិតមែនតើអាណិតលោកតាលោកយាយអាណិតមនុស្សដែលគិតពីប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនអាណិតមែនតើសូម្បីតែឃើញគាត់ជាអ្នកមានមានជាងយើងទៀតណាមានទ្រព្យសម្បត្តិហោហៀបងប្អូនប៉ុន្តែខ្ញុំនៅតែអាណិតបងប្អូនអាណិតមែនតើហ្មងណាមានពេលខ្លះបងប្អូនឃើញអ្នកសុំទានណាឲ្យលុយគាត់10000រៀល20000រៀលអត់មានរំដោះចិត្តតែអាណិតអសូរចំពោះគាត់បានឲ្យគាត់10000 20000ហើយយើងអត់អាចរំដោះចិត្តដែលយើងអាណិតអសូរគាត់បានឲ្យគាត់10000 20000ហើយដើរឆ្ងាយហួសពីគាត់ដោយចេះតែសម្លឹងមើលគាត់ចេះតែសម្លឹងមើលគាត់គេសួរថាហេតុអីបានយើងឲ្យលុយ10000 20000ហើយចេះតែសម្លឹងមើលគាត់ថាវាអត់អាចរំដោះចិត្តតែអាណិតអសូរគាត់បានតើយើងអាណិតយ៉ាងម៉េចទៀតយើងឲ្យ10000 20000ហើយថាអាណិតត្រង់ថាគាត់អត់យល់ពីជីវិតគាត់ចង់ទៅរស់គាត់ចង់ទៅរស់ត្មងបងប្អូននឹងរស់ទៅធ្វើអីគាត់ចង់ទៅរស់ត្មងហើយអាលក្ខណៈចង់ទៅរស់ហើយនឹងរស់ធ្វើអីហ្នឹងកើតមានគ្រប់មនុស្សទាំងអស់ចង់ទៅរស់សុំបីតែ1ម៉ោងទៀតងាប់ក៏សុំឲ្យបាន1ម៉ោងទៀតឲ្យបាន2នាទីលឿននឹងទៀត3នាទីលឿននឹងទៀតជួនកាលអាចិតងាប់នឹងវេទនាចង់ងាប់ហ្នឹងនៅតែមិនព្រមដាច់ចិត្តងាប់ដល់ពេលយើងចង់ពយល់គាត់កន្លែងហ្នឹងហើយយើងមើលឃើញថាវាអត់មានប្រឡោះណាអាចពយល់បានដល់កន្លែងហ្នឹងវាចេះតែដឹកចេះតែដឹកហ្មងអារឿងហ្នឹងបងប្អូនខ្ញុំមានម្ដាយមីងមួយខ្ញុំឆ្លាញ់ដូចម្ដាយខ្ញុំប្រកាសខ្ញុំនៅមួយគាត់តាំងក្មេងមកគាត់ចិត្តល្អណាបងប្អូនគាត់ចិត្តល្អណាគាត់មិនចិត្តអាក្រក់ទេប៉ុន្តែរកកន្លែងប្រឡោះលោតចូលអត់បានមិនដឹងជាបយល់គាត់កន្លែងណារកប្រឡោះលោតចូលអត់បានបងប្អូនតែឃើញគេកវីអន្ទាក់ក៏កវីងាប់ផងលឿនផងយឺតផងលឿនផងយឺតផងឯងរកកន្លែងចូលមិនឃើញនឹងចូលវាមិនទឹកភ្លេងចម្រៀងអញ្ចឹងវាតុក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 នឹងចូលកន្លែងណាបើស្មើអញ្ចឹងវាអត់មានអើងអើយឲ្យស្រួលឯងចូលផងលឿនតុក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 នឹងលោតចូលកន្លែងណាដល់ពេលទៅឃើញមុខម្ដាយមីងមិនដឹងជានិយាយផងណាឯងរៀបតែនិយាយពីបិមាត់ក៏ថាអីទៅចាំអញបោះឆ្នោតឲ្យហែងថាមែនរឿងនឹងទេអីមែនរឿងនឹងទេខ្ញុំមកជួបអីនឹងមិនមែនរឿងនឹងទេអូយគ្មានរឿងអីទេរឿងនឹងតែចិត្តស្ដាប់ហ្នឹងបានទៅអីថាមិនមែនរឿងនឹងទេហើយចង់ឯងរឿងអីខ្ញុំចង់និយាយពីរឿងធម៌របស់ព្រះសម្មាសម្ពុទ្ធប្រាប់អីតិចអូយអញណែធ្វើគាត់ហើយហែងឃើញស្រាប់ហើយអីណែធ្វើគាត់អីទៅក្មួយអីមិនដឹងធ្វើអីទេទៅវត្តទៅវាដូចតែគេដូចតែឯងអញ្ចឹងសប្ដងៃបើអប់ຕົកបន្តិចបន្តួចអីលេងវា100 200លុយខ្មែរហ្នឹង50 100គ្មានអស់ប្រមាណទេក្មួយហើយអីមិនដឹងទៅបៀតបៀនពីណាទេតែថាវាមិនមែនរឿងនឹងទេថារឿងអីថាទៅចាំដល់វាបោះឆ្នោតអញ្ចឹងបោះឆ្នោតទៅហែងថាមិនមែនរឿងនឹងទេរកប្រឡោះលោតចោលអត់ឃើញហ្មងឲ្យបកងគាត់មួយគីឡូឲ្យលុយទៅគាត់ហើយនៅតែរំដោះចិត្តដែលយើងអាណិតគាត់អត់បានដើរចេញមកសម្លឹងតាមមុខគាត់នឹងនិយាយថាម៉េចទៅបងប្អូនសពងាយឃើញអ្នកមានអញ្ចឹងបងប្អូនឃើញគេទៅធ្វើបុណ្យក៏ក្រឹកក៏ក្រែងក៏ក្រឹកក៏ក្រែងណាឃើញគេមានលុយជិះឡានតែលុយស៊ីហើយយើងជិះអាឡានកាចះហើយប៉ិនក្នុងចិត្តអាណិតគេនឹងនិយាយថាម៉េចអាណិតទៅអាណិតមហាសានអាណិតបើលោតអ្នកមានផងបងប្អូនអើយឡានគេសត6 7 8 10 10000នោះដឹកគ្រូធម្មាចារធំធំគេថាធ្វើបុណ្យជាមួយអ្នកមានសិលបានបុណ្យច្រើនដល់ពេលអញ្ចឹងឡានគាត់ឆ្លើយឆ្លើយគាត់ដឹកទៅហើយគាត់ដឹកទៅណាដឹកតែម្នាក់នឹងគាត់តែមកដឹកយកបុណ្យណាដឹកយកបុណ្យហើយយើងដឹងថាវាមិនបានបុណ្យទេណាគាត់តែមើលមុខគាត់ថាយើងអាណិតអូយមហាសែនអាណិតនឹកឃើញតែយាយហ្នឹងឲ្យកូនដឹកគ្រូធម្មាចារល្បីជាងគេស្រុកខ្មែរហ្នឹងទៅណាមុខតែនឹកឃើញបានបុណ្យច្រើនហ្នឹងដឹកនឹងដឹកយកបុណ្យត្មងបើសិនណាជាយល់ឲ្យបានច្បាស់ណាយល់ដល់ជ្រៅថាវាអត់បានបុណ្យទេណាមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនបើបើស្វាធធម្មាចារនឹងកាប់មុខនេះអញស្មានតែបានបុណ្យយូរហើយលបលចោឥឡូវអញច្រឡំសោះបើធាក់កាប់មុខហើយនិយាយពីសម្លឹងធម្មាចារនឹងសម្លឹងសម្លឹងនឹងឃើញបុណ្យគាត់ហ្នឹងណាសម្លឹងអូសម្លឹងសម្លឹងលេបទឹក
ងាត់កំឡុងលេបទឹកងាត់នឹកឃើញថាគ្មានពីណាដឹកគ្រូធម្មចារធំជាងគេទេមានអញហើយបន់ធំណាហើយអាចយើងវាដឹងច្បាស់ហើយថាវាមិនមែនចុងទេណារឺតាំងធំតតថ្ងៃទាំងរកកន្លែងដើរអត់បានទេបងប្អូនដើរអត់បានវាឃើញមនុស្សគិតប្រយោជន៍ដល់ខ្លួនហើយព្រះសម្មាសម្ពុទ្ធលោកអ្នកត្រាស់ដឹងលោកថាអញគ្មានទេអញគ្មានទេកូនអញគ្មានទេអញគឺជាសញ្ញានៃទុកណាកូនអញគឺជាសញ្ញានៃទុកអញគ្មានទេក្នុងលោកនេះបងប្អូនណានៅអាការៈខាងក្រៅណាបងប្អូនអត់ទាំងស្គាល់ផងនឹងនិយាយអាការៈខាងក្រៅអាការៈខាងក្នុងឯនោះតាប់អត់យល់ផងនៅសភាពខាងក្រៅណាបងប្អូន